បាទសួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកមកបង្ហាញជូនអ្នកទាំងអស់គ្នាអំពីរបៀបនៃការធ្វើកណាត់ហោះបាទអញ្ចឹងរបៀបនៃការធ្វើកណាត់ហោះនេះវាមានច្រើនរបៀបហើយចំណុចសំខាន់របស់វាបើសិនជាយើងឆ្នៃទៅលើ នៅលើ Cinema 4D អ 23 អញ្ចឹងអ្នកដែលគាត់មិនដែលប្រើយើងរៀនប្រើវាទៅផ្សំទៅបាទប្រហែលនេះជា version ក្រោយរបស់វាអញ្ចឹងនៅក្នុងនេះគឺខ្ញុំបង្ហាញពីរបៀបនៃការធ្វើពីដើមទៅពីមានពី 3 ចំណុចដែលយើងគួរយល់ដឹងណាបាទអញ្ចឹងទី 1 ខ្ញុំឧទាហរណ៍ថាទី 1 យើងបង្កើតប្លង់បាតមួយបាទយើងចូលលើធួនេះ